សួស្តីបងប្អូនណាជួបធីមអូនវរិនទីរាយបាទថ្ងៃនេះធីមអូនវរិនមានអេសកាមជាណាថ្ងៃនេះបងពេជ្រយកអេសកាមជាមកហ៎កាប់មើលកាប់កើតដែរកែដល់ដាក់ក្រើមមើលពេជ្រពេជ្រដាក់ដាក់អេក្រើមមើលអឺដាក់ក្រើមដាក់ដាក់នោះដាក់កន្លែងជើងដាក់ជើងកន្លែងជើងពេជ្រដាក់កន្លែងជើងវាដាក់កន្លែងជើងហ្នឹងណាណៃថ្ងៃនេះបាទបានគ្នាច្រើនណាស់មកនេះឡានអូនបរិនកែរួចនេះបងប្អូនឡានអូនបរិនណូប៉ែលចោកទៅអូនប៉ែលចោកទៅឈប់ចាំទៅទាំងអស់គ្នាចែកគេមួយឡើងម្នាក់សិនមកកាប់អត់កើតទេញ៉ៅកុំឡានអូនបរិនដឹកដីបានច្រើនណាណាអិញជាតែអិញជាងរៀងប្រវាក់តិចកាប់ដីអត់ចង់បានឡានអូនបរិនធំកាប់អត់កើតជាប់ថ្មថ្មទាំងស្ដុកដល់ងៅចាំបូរិនផងវានេះវាធួនប៉ែលនោះធួនប៉ែលវាដីទៅប៉ែលចាក់ដីចោលតើអូនបានប្រងធ្ងន់ណាស់ដឹកកុំឲ្យពេញពេកមកអើយថ្ងៃនេះមើលទីលួនមើលឡានស្រកែឡានបងងោលកែដែរកែកតាឈប់បងងោលចាក់សិនអូនបងងោលចាក់សិនឡានបូរិនធំជាងគេមកបូរិនមកអូច្រើនណាស់មឡាននឹងនេះចាក់នេះចាក់នេះអោបើកសន្ទះលើកអត់ចង់រួចទេតងួនណាអោចាក់នងចាក់ធំនងឈប់ឲ្យបូរិនដកតប់នេះតប់សវកឡាំងអើអឺលើអោទុកឲ្យបូរិនលើកអូច្រើនណាស់តាបានជម្រាបលាបាយបាយបងប្អូន